ពីសមរភូមិមុខអភិបាលតំបន់ដូណេតបានលើកឡើងថាជារៀងរាល់ថ្ងៃប្រចាំមិត្តរុស្ស៊ីវាយសម្រុកឥតដកដៃសោះទៅលើទីក្រុងនិងបណ្ដាភូមិឋាននៅក្នុងតំបន់ដូណេតអាស្រ័យហេតុដូច្នេះហើយទើបអភិបាលតំបន់សម្រេចចាត់វិធានការបញ្ជាឲ្យជម្លៀសកូនក្មេងនិងអាណាព្យាបាលទៅកាន់ទីកន្លែងមានសុវត្ថិភាពថ្នាក់ដឹកនាំអ៊ុយក្រែនដែលកាន់កាប់នៅតំបន់ដូណេតបានបញ្ជាក់ទៀតថាបានប្រើគ្រប់មធ្យោបាយជាបន្ទាន់ដើម្បីការពារអាយុជីវិតក្មេងៗគិតត្រឹមរសៀលថ្ងៃអាទិត្យអ៊ុយក្រែនបានជម្លៀសកុមារប្រមាណ750នាក់ចេញពីភូមិ Novogradovka នៅក្នុងពេលដំណើរគ្នានោះភាគីកងទ័ពរុស្ស៊ីបានអះអាងថាបានចូលទៅកាន់កាប់ភូមិនេះស្រេចទៅហើយតំបន់ដូណេតនៅប៉ែកខាងកើតនៅប៉ែកខាងត្បូងត្រូវរងការវាយប្រហារជាខ្លាំងពីសំណាក់កងទ័ពរុស្ស៊ីនារយៈពេលថ្មីៗនៅតំបន់នោះបើទោះបីជារុស្ស៊ីមិនបានក្តោបក្តាប់ដែនដីដូណេតទាំងស្រុងក្តីក៏រុស្ស៊ីតែងតែចាត់ទុកថាទីនោះជាដីរបស់ខ្លួនត្បិតថាវាមានក្រុមឡាំងបានភ្ជាប់យកទឹកដីនេះដាក់ទៅក្នុងឧបសម្ព័ន្ធរបស់ខ្លួនតាំងតែពីឆ្នាំ2022មកដោយឡែកនៅសមរភូមិផ្សេងទៀតលោកប្រធានាធិបតីអ៊ុយក្រែនវ្លូឌីមៀរ ហ្សេលិនស្គីបានថ្លែងកោតសរសើរកងទ័ពអ៊ុយក្រែនដែលបានកំទេចមូលដ្ឋានអាកាសរបស់រុស្ស៊ីនៅតំបន់រ៉ូស្ទូវនិងបានពន្លិចនាវាមួយទឹករបស់រុស្ស៊ីមួយគ្រឿងផងនាវានោះមានតម្លៃប្រមាណជា300លានដុល្លារដែលកន្លងមកធ្លាប់បានជួយដឹកជញ្ជូនគ្រឿងសម្ភារៈវុធឲ្យរុស្ស៊ីដើម្បីឈ្លានពានអ៊ុយក្រែននៅតំបន់គ្រីមេដែលរុស្ស៊ីត្រួតត្រាកងទ័ពអ៊ុយក្រែនក៏បានបំផ្លាញប្រព័ន្ធខែលការពារមីស៊ីលរុស្ស៊ីខ្ទេចអស់4ព្រមទាំងបានកំទេចកន្លែងស្តុកប្រេងរុស្ស៊ីអស់ជាច្រើនកន្លែងលោក Volodymyr Zelensky បានបញ្ជាក់ទេថាការកំទេចហេដ្ឋារចនាសម្ព័ន្ធរុស្ស៊ីលំដាប់ថ្នាក់នេះកាន់តែច្រើនកាន់តែជំរុញឲ្យសង្គ្រាមឆាប់ចប់នៅថ្ងៃអាទិត្យថ្នាក់ដឹកនាំអ៊ុយក្រែនក៏បានអួតសរសើរពីការមកដល់នៃយន្តហោះចម្បាំងដ៏ទំនើបប្រភេទ F-16 និងបានអនុញ្ញាតឲ្យបណ្ដាអ្នកកសែតទៅមើលផ្ទាល់ផងគ្មានការបញ្ជាក់ថាយន្តហោះចម្បាំងនេះបានទទួលពីពេលណាពីប្រទេសណានិងបានចំនួនប្រមាណនោះឡើយក៏ប៉ុន្តែបើរំលឹកឡើងវិញប្រមុខការទូតអាមេរិកលោក Antony Blinken ធ្លាប់បានមានប្រសាសន៍កាលពីថ្ងៃទី10កក្កដាថាការផ្ទេរបញ្ជូនយន្តហោះចម្បាំងប្រភេទ F-16 ទៅឲ្យអ៊ុយក្រែនធ្វើឡើងតាមរយៈប្រទេសដាណឺម៉ាកនិងហូឡង់នៅពេលកន្លងទៅភាគីអ៊ុយក្រែនធ្លាប់បានលើកឡើងថាត្រូវការជាចាំបាច់យន្តហោះចម្បាំងម៉ាក F-16 យ៉ាងហោចពី120ទៅ130គ្រឿងរហូតមកទល់នឹងពេលនេះប្រទេសសម្ព័ន្ធមិត្តអ៊ុយក្រែនបានសន្យាផ្ដល់ឲ្យអ៊ុយក្រែនចំនួន100គ្រឿងហើយលោកប្រធានាធិបតី Volodymyr Zelensky បានអះអាងថាមានយុវជនអ៊ុយក្រែនជាច្រើនអ្នកកំពុងតែហ្វឹកហាត់ដើម្បីប្រើប្រាស់យន្តហោះចម្បាំងដ៏ទំនើបនេះលោកសង្ឃឹមថា F-16 នឹងជួយអ៊ុយក្រែនការពារដែនអាកាសនិងអាចរុញកងទ័ពរុស្ស៊ីឲ្យដកថយទៅវិញទោះបីជាម្ដេចក្ដីអ្នកនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov ធ្លាប់បានឌឺដងទៅឲ្យអ៊ុយក្រែនកាលពីសប្ដាហ៍មុនថាយន្តហោះចម្បាំង F-16 របស់លោកខាងលិចនោះនឹងត្រូវបំផ្លាញខ្ទេចនៅសមរភូមិអ៊ុយក្រែន